បាទសូមជម្រាបសួរបងប្អូនអ្នកទស្សនាទាំងអស់នេះជួបជាមួយបងអូន ខ្ញុំឈ្មោះមេស្លី មេស្លីបាទ ខ្ញុំជ្រឿងមេស្លី បាទហើយសូមបងអូនណែនាំខ្លួនឯងបន្តិចបាទ បាទខ្ញុំជួនអ្នកនរគ្នាខ្ញុំឈ្មោះជ្រឿងមេស្លីសប្តាហ៍ខ្ញុំរស់នៅឈ្មោះវ័នហើយ ស្រុកកំណើតមកពី ស្រុកកំ ណា ណើតខ្ញុំនៅព្រៃវែង អូនអ្នកព្រៃវែង បាទ ស្រុកអីនៅព្រៃវែង នៅស្រុកស៊ីធកដា ស្រុកសិទ្ធិកដាលហើយមកភ្នំពេញនេះមករៀនជំនាញអី សប្តាហ៍ខ្ញុំមកនៅភ្នំពេញនេះខ្ញុំមករៀនជំនាញសង្គមកិច្ចនៅជាឋានជាសង្គមកិច្ច ហេតុអីបានចង់រៀនជំនាញសង្គមកិច្ច ខ្ញុំគិតថាជំនាញសង្គមកិច្ចគឺជាការងារធ្វើតែធ្វើជាមួយមនុស្ស ជួយមកមនុស្ស អញ្ចឹងពួកឯងអ្នកផ្សេងគេគិតថារៀនជំនាញផ្សេងអីផ្សេងហ្នឹងខ្ញុំគិតថាការងារសង្គមកិច្ចធ្វើការជាមួយសង្គម បាទ អញ្ចឹងខ្ញុំគិតថាការងារសង្គមគឺជាធ្វើការជាមួយមនុស្ស បាទ អញ្ចឹងខ្ញុំគិតថាការងារ ដូចខ្វះមនុស្សណា ដូចអ្នកសង្គមកិច្ចដូចខ្វះ ដូចខ្វះ ខ្វះហ្មង បាទ ព្រោះអីការខ្ញុំរៀនទៅដូចជាមានភូមិន្ទមួយនៅជាទាំងសង្គមកិច្ចមួយ អូបា តែ ទ ភាគតិចហ៎ដែលរៀនជំនាញសង្គមកិច្ច បាទ ដូចជាប្រហែលជាតិចហ៎ តិចហ៎ ភាគច្រើនរដ្ឋបាល រដ្ឋបាលបាទ បាទ បងអូនបំណងអនាគតនឹងចង់ធ្វើអី តែអនាគតខ្ញុំចង់ធ្វើជាមួយជួយមនុស្ស ជួយមនុស្ស ហើយធ្វើការជំនាញសង្គមកិច្ចដើម្បីប្រឹក្សាជាមួយអ្នកដែលមានជនរងគ្រោះ បាទ ដែលជនដែលគ្មានទីពឹងឧទាហរណ៍ថាមានជនណាដែលជនមកប្រឹក្សាជាមួយយើង ប្រឹក្សាមួយយើងបាទ អាចប្រឹក្សាមួយគាត់បាន បាទ ហើយគាត់ឧទាហរណ៍ជនដែលមានងាយរងគ្រោះហ្នឹងគាត់មានសតិអគ្រប់ អត់សេគ្រប់បាទប្រឡាស់ យើង ស្មារតីបាទ យើងអាចមានអ្នកប្រឹក្សាមួយគាត់ហ្នឹងយើងអាចជួយគាត់បាន អរគុណបងអូនខ្ញុំមានន័យថាបងអូនចង់ធ្វើការងារនៅស្ថាប័នអង្គការក៏បាននៅស្ថាប័នរដ្ឋក៏បាន បាទ ឲ្យតែគេ បាទ ជ្រើសអ្នកជំនាញ បាទ សង្គមកិច្ចអរគុណបងអូនមកព្រឹកមិញនេះបងអូនទទួលបានចំណេះដឹងអីខ្លះពីបឋកថាពាក់ព័ន្ធមួយបទល្មើសបច្ចេកវិទ្យា ហ្នឹងហើយបងពាក់ព័ន្ធនឹងបទមើលចៃជាងខ្ញុំរៀនច្រើនហើយពាក់ព័ន្ធនឹងសុវត្ថិភាពតាមអនឡាញហ្នឹង បាទ ខ្ញុំរៀនច្រើនដែរហើយដោយសារហើយថ្ងៃទី28ហ្នឹងខ្ញុំធ្វើការសម្ដែងរឿងពាក់ព័ន្ធនឹង អូ បច្ចេកវិទ្យា សម្ដែងរឿងអញ្ចឹង បាទ មានន័យថាបងអូនបានទទួលចំណេះដឹង បាទ ច្រើនហើយ មកពាក់ព័ន្ធ OK ពីសុវត្ថិភាពអនឡាញ បាទជាចុងក្រោយនេះបងអូនមានពាក្យពេចន៍អីផ្ដាំផ្ញើទៅកាន់បងប្អូនដទៃទៀតដែលគាត់ស្រឡាញ់ជំនាញសង្គមកិច្ច ជាចុងក្រោយខ្ញុំសូមឲ្យអ្នកដែលស្រឡាញ់ជំនាញសង្គមកិច្ចឲ្យមករៀនជំនាញសង្គមកិច្ចព្រោះដោយសារ ប្រទេសយើងខ្វះ តែយើងខ្វះមនុស្ស បាទ អ្នកសង្គមកិច្ចគាត់ បាទ ពីកម្មខ្វះអ្នកសង្គមកិច្ចហ្មងដោយសារពីច្រើនគេរៀនជំនាញផ្សេងៗហ្នឹងអត់ ហើយជំនាញទាំងអស់ហ្នឹងគឺមានតែនៅវិទ្យាស្ថានជាតិសង្គមកិច្ចទេណា បាទហ្មងបាទ បាទអញ្ចឹងអរគុណបងអូន ហើយមែន បាទ មានជំនាញនៅភូមិន្ទមួយទៀត ភូមិន្ទមួយទៀត តែភូមិន្ទ បាទ អត់សូវជានេះ បាទ អ្នកនៅសង្គមកិច្ចនេះ focus ហ្មង focus Focus លើ ច្បាស់ វិស័យ តែម្ដង សង្គមកិច្ចហ្មង ច្បាស់លើវិស័យសង្គមកិច្ចតែម្ដងណា ច្បាស់ហ្មង បាទជាចុងក្រោយនេះបងអូនមានពាក្យពេចន៍អីជូនពរទៅកាន់បងប្អូនអ្នកទស្សនាទាំងអស់គ្នា ខ្ញុំសូមជូនពរឲ្យអ្នកនរគ្នាមានសុវត្ថិភាពនៅតាមដងផ្លូវនិងសុវត្ថិភាពទៅណាចិត្តឆ្ងាយឲ្យមានសុខភាពល្អ សុខភាពល្អទាំងអស់គ្នាណាសូមអរគុណបងប្អូនអ្នកទស្សនាទាំងអស់គ្នាមិនសូវប្រកែកនិយាយទេ មិនសូវតែនិយាយ បាទតែសង្ឃឹមថាជំនាញឬក៏អ្វីដែលបងប្អូននិយាយក្នុងថ្ងៃនេះវានឹងក្លាយទៅជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាឲ្យជួយគិតគូរសង្គមកិច្ចសម្រាប់ប្រទេសជាតិយើង ព្រោះសង្គមកិច្ចយើងអត់សូវមានច្រើនហ្នឹង អត់សូវមានច្រើនទេបាទបាទអរគុណបងប្អូនអ្នកទស្សនាទាំងអស់គ្នាសូមជូនពរមានសុខភាពល្អជោគជ័យគូភារកិច្ចសូមអរគុណសូមជម្រាបលា បាទ។